ឥឡូវនេះយើងទៅមើលមកនៅខាងខេត្តតាកែវវិញម្ដងមានរឿងអីខ្លះនៅខាងខេត្តតាកែវវិញណាមើលទាំងអស់គ្នាណាតាកែវគាត់សម្បូរនឹងបញ្ហាដីធ្លីបាទសូមមើលនៅស្ថានភាពនៃរូបភាពវីដេអូព័ត៌មានសិនបាទមើលឲ្យយល់បាទជិះមើលមិនទាន់យល់ទេមកយើងអត់ទាន់អធិប្បាយតែមើលឲ្យឆ្ងល់សិនណាឥឡូវស្រាយចម្ងល់ផ្លូវនេះគឺជាផ្លូវមួយដែលគួរឲ្យចង់ធ្វើដំណើរទេកញ្ញាយើងមើលទាំងអស់គ្នាមើលនេះកុំថាឡើយកុំថាគឺជាភ្លឺស្រែណាតាមពិតគឺជាផ្លូវមួយដែលចូលក្នុងភូមិបាទផ្លូវមួយខ្សែនេះគឺស្ថិតនៅក្នុងបាទភូមិត្រពាំងខ្នល់ឃុំរនាមស្រុកត្រាំងខេត្តតាកែវអភិជាបរតកំពុងរងចាំសន្យារបស់អាដាមសុខសบายណាថាធ្វើផ្លូវឲ្យក្រោយបោះឆ្នោតឥឡូវឆ្នះឆ្នោតហើយចាប៉ុន្តែអភិជាបរតត្រូវទ្រាំធ្វើដំណើរទាំងពិបាកចាបាទផ្លូវនេះគេមិនដឹងថាផ្លូវទៅដល់ណាទេមិនដឹងថាឡើងឋានសួគ៌ឬក៏ចុះទៅណាទេខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំមើលមកផ្លេតណាបងគាត់ឃើញហ្នឹងហ្មងគាត់ថាគាត់ផ្លូវចុះនរោបបាទមានប្រជាពលរដ្ឋខ្លះខ្ញុំខលទៅសំភារណាគឺគាត់លើកឡើងដូចជាបាទការអធិប្បាយរបស់កញ្ញាអញ្ចឹងចា៎វិញនេះគាត់នេះខ្ញុំគិតខ្ញុំចិត្តគាត់គាត់ក៏ថាផ្លូវនេះដូចផ្លូវចុះនរោបបាទហើយផ្លូវនេះមិនមែនពើប្រជាពលរដ្ឋនឹងពឹងផ្អែកទៅលើការសន្យាទាំងស្រុងទេណាគឺប្រជាពលរដ្ឋនឹងបានរៃអង្គាសគ្នានៅថវិកាមួយចំនួននោះដើម្បីកសាងផ្លូវនោះដោយខ្លួនឯងស្ថាបនាផ្លូវនោះដោយខ្លួនឯងចា៎ប្រជាពលរដ្ឋបានប្រមូលលុយគ្នាបាន2លានរៀល2លានរៀលនេះគ្រាន់តែជួលឲ្យគេកោះដើមឈើដែលនៅជាប់នឹងគៀកនឹងកណ្ដាលទ្រូងផ្លូវពេកណាចា៎កោះឈើកោះតកុតឈើកោះគល់ឈើត្រាយនេះត្រាយនោះអស់2លានរៀលប៉ុន្តែអាដាមសុខសบายណាស់នឹងបានសន្យាតាំងពីមុនបោះឆ្នោតទៀតថាបើសិនជាឈ្នះគាត់នឹងជួយប៉ុន្តែនៅពេលដែលទៅចរចាជាមួយនឹងខាងបាទអ្នកមើលការសាងសង់ផ្លូវនេះណាចរចាត្រូវនេះទេព្រោះនៅពេលដែលក្រុមការងាររបស់អាដាមចុះទៅធ្វើរបាយការណ៍ថាខាងគម្រោងនឹងគឺទារថ្លៃពេកលើគម្រោងនឹងចាចាទារថ្លៃពេកលើគម្រោងនឹងអញ្ចឹងជីវរដ្ឋបានត្រឹមតែចាំហើយចាំទៀតចាំហើយចាំទៀតប៉ុន្តែទន្ទឹមនឹងនោះក៏មានការផ្ដល់កម្ចីពីបាទខាងអង្គការមិត្តភាពខ្មែរជប៉ុនដែរតម្លាក់លុយ2លានរៀលហើយដើម្បីជួយណាចាប៉ុន្តែ2លានរៀលនេះតម្លាក់នៅក្នុងគម្រោងនៃកម្ចី7លានរៀលអញ្ចឹងដល់សល់5លានរៀលទៀតណាហើយសួរថាតម្លាក់មកនេះជាជំនួយអសំណងឬក៏ជាកម្ចីកម្ចីដែលមានអត្រាការប៉ាក់3% នៅក្នុងរយៈពេល10ឆ្នាំចា៎ហើយកម្ចីនេះគឺផ្ដល់ឲ្យជាបរិវត្តហ្នឹងគឺខាងអង្គការយកបាទភាគលាភ 1.5% ចា៎ហើយ 1.5% ទៀតទុកឲ្យភូមិគាត់ចែកគ្នាចំណេញបាទហើយគ្រាន់តែជាបរិវត្តចង់បានផ្លូវស្អាតទៅរៃលើគ្នាម្ដងទៀត2លានរៀលទៀតណាចា៎បាទមកត្រុសត្រាយឈូឆាយបន្ថែមទៀតគុណបោកដកគុណចែកទៅអស់4លានរៀលចា៎បាទអញ្ចឹងប្រជាពលរដ្ឋរស់នៅក្នុងភូមិត្រពាំងខ្នល់ឃុំរនាមស្រុកត្រាំងខេត្តតាកែវនាំគ្នាស្នើទៅកាន់មេភូមិហើយធ្វើលិខិតស្នើសុំទៅកាន់មេឃុំប៉ុន្តែអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយបានត្រឹមតែទទួលចម្លើយថាផ្លូវហ្នឹងមិនបាច់ចាំទេចា៎បាទផ្លូវហ្នឹងមិនបាច់ចាំទេបើនេះធ្វើម៉េចកញ្ញាបើសិនជាការគិតរបស់កញ្ញាវិញបើសិនជាខ្ញុំប្រាប់ទៅកញ្ញាវិញណាបាទការគិតរបស់កញ្ញាវិញមិនបាច់ចាំទេបើនេះធ្វើម៉េចទោះបីចាំទៀតក៏មានលទ្ធផលដែរមែនទេបាទសន្យាខ្ចោលដែរបាទសន្យាខ្ចោលចាំទៀតក៏អត់បានលទ្ធផលដែរពាក្យឲ្យអូនស្ងប់ចិត្តអូបាទសន្យាគ្រាន់តែជាពាក្យឲ្យអូនស្ងប់ចិត្តចា៎ពាក្យសន្យាគឺជាបាទការរងទន្ទឹងរងចាំទទួលលទ្ធផលអំពីអ្នកដែលទទួលយកសន្យាចាហើយឥឡូវនេះអ្នកដែលផ្ដល់សន្យាហោះទៅស្រុកគេបាត់ហើយតាមរយៈការដឹងរបស់លោកមេភូមិមេឃុំអញ្ចឹងឥឡូវយើងទៅមើលបាទការលើកឡើងរបស់លោកទៅស្ដាប់ពួកខ្ញុំសម្ភាសលោកទុនសុលមេភូមិរងណាចាសម្ភាសប៉ុន្តែអត់បានលើកសម្លេងមកគាត់មកដាក់ទេប៉ុន្តែខ្ញុំសូមនិយាយទៅតាមអ្វីដែលគាត់លើកឡើងប្រាប់ខ្ញុំ
គាត់ថាអាដាមសុខសប្បាយណាស់នេះគឺជាកូនប្រុសអាដាមសុខឆេងហើយនៅពេលដែលមុនបោះឆ្នោតហ្នឹងគឺអាដាមចង់មកពង្រឹងបាក់ហើយសន្យាថាជួយប្រជាពលរដ្ឋហ្នឹងក្នុងចំនួនទឹកប្រាក់1500ដុល្លារប៉ុន្តែចរចាជាមួយនឹងខាងគម្រោងធ្វើផ្លូវហ្នឹងឯងបាទអ្នកម៉ៅការហ្នឹងគឺគេទារ1800ដុល្លារចា៎បាទអញ្ចឹងប្រជាពលរដ្ឋលើកឡើងថាបើសិនជាជួយ1500នឹងមែនបូកជាមួយនឹងកម្ចីប្រជាពលរដ្ឋដែលចេញមកពីអង្គការនិងមូលនិធិប្រជាពលរដ្ឋដែលប្រមូលគ្នាបានប្រមាណលាននេះវាអាចគ្រប់គុំសំស្របទៅតាមបាទអ្នកម៉ៅការហ្នឹងទារក្នុងតម្លៃ1800ដុល្លារហ្នឹងហើយប៉ុន្តែអត់ទេក្រុមការងាររបស់អាដាមបានសុខសប្បាយណាស់ចុះមកទៅសេចក្ដីគម្រោងថាគេទារថ្លៃណាស់1800ដែលផ្លូវនេះគឺមានប្រវែងរហូតដល់1100ម៉ែត្រចាឥឡូវអត់ទេឥឡូវចង់សួរទៀតវិញអាដាមគាត់ជាប់ឆ្នោតហ្នឹងបាទខុំហ្នឹងគឺជាប់ហើយគាត់ជាប់ហើយព្រោះខុំហ្នឹងជាប់ហើយបាទបាទថាគាត់ជាប់គាត់ធ្វើផ្លូវឲ្យយ៉ាងណាបាទបាទចាខ្ញុំនឹងមានខ្ញុំចុចឆ្ងល់ថាអញ្ញាធោះជិតចិត្តដល់សន្យាថាតើអត់ជាប់មិនធ្វើឲ្យចុះបើមិនជាប់អត់ធ្វើឲ្យមែនបាទនេះគឺការលើកឡើងរបស់លោកតុនសុលមេភូមិរងបាទបន្ទាប់ពីការលើកឡើងរបស់លោកតុនសុលមេភូមិរងនេះខ្ញុំបានខលទៅលោកម្នាក់ទៀតណាចាសុំលក្ខនេះចុះលោកម្នាក់ទៀតហ្នឹងក៏សួរខ្ញុំថាខលមកក្នុងគោលដងអីចង់បានអីចាខ្ញុំប្រាប់ថាខ្ញុំខលពីធានអមចង់យ៉ាងម៉េចក៏សួរខ្ញុំអញ្ចឹងណាចាខ្ញុំថាខ្ញុំអត់ចង់យ៉ាងម៉េចទេខ្ញុំខលទៅចង់សួរព័ត៌មានចាបាទអញ្ចឹងលោកដែលនិយាយជាមួយខ្ញុំហ្នឹងគឺលោកបាទសំអាន់មេឃុំចាមេឃុំណាមេឃុំបាទលោកមេឃុំរនាមនៅក្នុងឃុំតប៉ាំងខ្នល់ស្រុកត្រាំងខេត្តតាកែវហ្នឹងឯងចាហើយលោកមេឃុំស្រុកមកមេឃុំរនាមឈ្មោះសំអាន់នេះហើយគាត់បានលើកឡើងថាធានអឹមខលទៅក្នុងគោបំណងអ្វីខ្ញុំក៏បញ្ជាក់គាត់ថាក្នុងគោបំណងផ្ដល់ដំណឹងជូនថាប្រជាពលរដ្ឋគាត់កំពុងតែជួបការលំបាកហើយចង់ពង្រឹងនៃការកសាងផ្លូវនេះឲ្យប្រជាពលរដ្ឋមានមធ្យោបាយក្នុងការធ្វើដំណើរយ៉ាងងាយស្រួលចា៎តាំងពីកុមារាកុមារីសិស្សសាលាធ្វើដំណើរទៅសិក្សារៀនសូត្រលោកតាលោកយាយធ្វើដំណើរទៅកាន់វត្តអារាមដើម្បីសន្សំសមាធិសិលឬក៏ដឹកផលានុផលរបស់ប្រជាពលរដ្ឋនឹងទៅកាន់ទីផ្សារចា៎ឥឡូវនេះខ្ញុំសូមកាត់លោកមនីពេលដែលលោកវនីប្រាប់គាត់អញ្ចឹងតើគាត់មានប្រសាសន៍ត្រឡប់មកវិញថាម៉េចគាត់មានប្រសាសន៍ត្រឡប់មកវិញថាគាត់អត់ដឹងអីទេបើចង់ដឹងទៅសួរលោកមេភូមិទៅបាទខ្លាចដែរចាលោកមេឃុំអត់ដឹងរឿងឲ្យទៅសួរមេភូមិសួរថាមេភូមិហើយមេឃុំនៅណាភូមិជាងបាទសួរចាំបាទខ្ញុំសួរថាតើលោកបានចោះទៅមើលស្ថានភាពផ្ទាល់ទេខ្ញុំគិតថាលោកប្រហែលជាមិនបានចោះទៅទេទើបលោកឆ្លើយថាមិនដឹងឬយ៉ាងណាចាតើគាត់អត់ដឹងមែនធម្មតាឃុំគាត់គំកោវាមិនមែនចង្អាយ200គីឡូដីទេយ៉ាងច្រើនណាអត់ខ្លាំង10គីឡូជាងឬក៏5គីឡូ6គីឡូឬក៏ជិតផ្ទះគាត់ជិតគាត់នឹងឯងបាទចាបើគាត់មិនដឹងទេលោកមេឃុំមិនដឹងទេឲ្យអ្នកដឹងធ្វើទៅលោកមេឃុំហើយបាទអញ្ចឹងបានជាខ្ញុំសួរគាត់ថាម៉េចបានជាដេញខ្ញុំឲ្យទៅជួបជាមួយនឹងទៅសួរលោកមេភូមិព្រោះខ្ញុំបានជួបជាមួយនឹងលោកមេភូមិរងទុនសុលហើយគឺលោកបានបកស្រាយយ៉ាងច្បាស់លាស់ណាស់ថាវាសំស្របទៅនឹងការលើកឡើងនៅទូកម្បាក់របស់ប្រជាពលរដ្ឋមែនចាចាបាទហើយប្រជាពលរដ្ឋមួយទៀតដែលខ្ញុំមកសម្ភាសតាមទូរស័ព្ទគាត់និយាយថាមេឃុំនឹងយ៉ាប់ហ្មងមនុស្សយ៉ាប់ហ្មងគាត់និយាយអញ្ចឹងហ្មងបាទមែនខ្ញុំនិយាយនេះគឺប្រជាពលរដ្ឋដែលខ្ញុំសម្ភាសគឺគាត់និយាយអញ្ចឹងមេឃុំនឹងគឺមនុស្សយ៉ាប់យ៉ាប់ដូចផ្លូវនឹងអញ្ចឹងបាទហើយផ្លូវនេះគឺយ៉ាប់ធំអីបើសិនជាខែប្រាំងវិញគឺដីហុយចាតែខែភ្លៀងវិញគឺបែកផកឬបើមិនអញ្ចឹងទេលិចលិចត្រឹមកជើងអញ្ចឹងទៅដើរលុយទឹកលុយអីអញ្ចឹងទៅឥឡូវប្រជាពលរដ្ឋថាអត់ចង់បានឆ្នះចាញ់អីទេហើយក៏អត់ចង់ទទួលស្លឹកឆ្នោតមកវិញដែរព្រោះបោះអស់រួចទៅហើយមិនតែយ៉ាងណាមិញទន្ទឹមនឹងនោះប្រជាពលរដ្ឋសូមឲ្យពូនលឿននៃការជួយជួសជុលផ្លូវស្ថាបនាផ្លូវនេះឲ្យទាន់ពេលវេលាផងព្រោះថារដូវកាលនេះគឺជារដូវកាលដែលធ្លាក់ភ្លៀងហើយដូចលើកយើងលើកឡើងមុនហ្នឹងគឺមានតំបន់ខ្លះទទួលរងនៅចំនួនទឹកភ្លៀងទៀតផងកញ្ញាចាចាបាទអញ្ចឹងឥឡូវសំណុំពររបស់ជីវពរដ្ឋដែលតំណាងជីវពរដ្ឋបានប្រាប់មកទីអឹមសូមឲ្យពន្យល់នៃការលើកផ្លូវសិនមិនចាំបាច់បាទធ្វើឲ្យស្អាតភ្លឹងទេលើកតែផ្លូវឲ្យខួសឲ្យលិចសិនទៅចាដើម្បីគាត់ងាយស្រួលធ្វើដំណើរសំណុំពរតែប៉ុណ្្នឹងទេអញ្ចឹងបើសំណុំពរបានត្រឹមតែប៉ុណ្្នឹង
lúc mày không ai cho tôi cho bạn ở là hốt đó trong sông lên từ sắp chạy tôn tên nâng trông ca nghe chúng nuôi ca bà đông sọc sở bái ná có tha có biết bao đó nó có tục nè có phải lệ nhìn nè có phải lệ chúng nuôi ca bà đông vừa quật ở bàn thơ ca nghe chúng nuôi kia tê bà trong từ xua lúc mày phun tới bà kia thơ ca nghe chúng nuôi kia chắc mày phun mày không được chạy cho dùm rong kia giống mày tê nên thêm sẽ nằm mươi tới bạn chả định định khủng hướng tới cứ mày không ở từ xưa mày phun nữa mà này thà càng nghe tới cứ mày phun nè với mày không có nơi tập tết thì coi như mày chắc mày đi xong mà xưa sủng nuôi từ căn mày không tha lục hiền cho đàn cháu đấy tha lục mình bán mà khoai khoai ông pi sập tục rồi bao nhiêu vừa rồi có tha lục ai trong cho mấy cho tới cho mặt khoa sự khác ôn sản lần này dân mình tam đan po được miên đi bằng to tiết nơi phê đá dương chặt tôn từ không sang nghe được bài đồng bản đầm bay ấy đầm bay chui cùng lươn chúng mình đang chơi phô rót từ tôi bán được ca sơn nhà từ lòng một mình và